ចង់បាននៃកូតបត់ចម្រៀងដែលអ្នកចូលចិត្តមែនទេ?ងាយស្រួលណាស់ដោយគ្រាន់តែចូលទៅទស្សនានៅក្នុង page Facebook Official Town Production និងទស្សនា YouTube Town Production Official លោកអ្នកនឹងទទួលបានលេខកូតបត់ចម្រៀងដែលលោកអ្នកពេញចិត្តជាអ្នកបញ្ចប់ទាំងអូននៅស្រលាញ់អូនក៏ព្រមដែរចេញព្រោះដឹងពីចិត្តមកពេលបែកគ្នាអូនថាជួបខ្វល់ជួបតេតតព្រោះបំណងដំបូងឲ្យអូនឆ្អែតស្នេហាអូនឲ្យអ្នកណាបោកចិត្តទៀតថាជុំនោះឬស្នេហាយងហួងបងដឹងថាអូនក្រំប្រហែលយកសង្សារដើម្បីចង់បន់លំចង់បង្វែរអារម្មណ៍ភ្លេចរឿងយើងពីមុនអូនឲ្យអ្នកណាបងចិត្តទៀតហើយឃើញតែត្រូវគុំបងយំយេចិត្តជំនួរឫស្នេហាយើងហួងបងដឹងថាអូនក្រំប្រហែលយកសង្សារដើម្បីចង់បន់លំចង់បង្វែរអារម្មណ៍ភ្លេចរឿងយើងពីមុនអូនឲ្យអ្នកណាបង